អូនអូនមករឿងអូនអូនមករឿង
ងណ៎ណ៎ណ៎មើលមើលមើលអ្នកមករឿងមកមកហ៊ាននេះចុយគាត់មកហ៊ានគាត់មើលសាច់អូនទៅបានបាបងដេញអូនទៅបានបាបងយល់ព្រមតែពេលនេះគឺរូបអូនមានសិនដាចេញពីបងមនុស្សប្រខ្លាមិនដូចគ្នាទេម្លេចក៏គេចូលចិត្តមើលតែសំបកក្រើទៀលប្រទាំងអស់សុទ្ធចិត្តខ្មៅរូបខ្ញុំបាទឬគេអូនវិញវៃក្រមុំមកបងខំអូនខ្ញុំយកប្តីអាមិនគុំយកឆ្នាំនេះអាយុទៅ18វិញបងមកឲ្យយកប្តីតែមិនណាខ្ញុំទៅតែដឹងថាគេមានសង្សារស្រឡាញ់គ្នាពីពេលណាខ្ញុំមិនដឹងឡើយដឹងត្រឹមតែពេលខ្ញុំបាទខ្ញុំស្លាប់សប្បាយមែនពិតតែខ្ញុំដូចចិត្តដែរខ្ញុំខ្ញុំស្រឡាញ់គេមែនទេខ្ញុំស្រឡាញ់គេមែនទេស្រឡាញ់គេមែនទេជួយប្រាប់ខ្ញុំផងពេលខ្លះសុបិនឃើញគេបៃត្រកងស្និនស្នាពីងអងដូចគូសង្សារបើពិតជាបាយនោះក៏ទោះតែនេះវាគង់ត้องทำใจI have a pen, I have an apple, apple pen, I have a pen, I have pineapple.